for you. Oh, he's landing. ចាំបោះនេះសមេមេនេះសំខាន់នេះអ៊ីនធឺណិតដែរអត់ដែរដែរ12អឺ12ដែរសេវ៉ៃហ្វាយអូជាជាមកសាច់បោះតង់ឯណាសាច់បោះតង់គ្រប់មុខរង្វាន់រង្ទាត្រីខំពីមានសាច់បលាក់សាច់ឆៃសាច់ឆ្អិនគ្រប់មុខស្អាតណាស់អូយស្អាតមែនទែនហ្មងណា